មើលផែនដីខ្មែរបទកគតិ ស្មូតបែបពិពណ៌នា ចំណែកទី5 ចំនួន5វគ្គ វគ្គ25ដល់29។ ខ្លាចភាពសេរីអើយ គិតធ្វើស៊ីស្ដី សន្ត្រាយទំនង អ្នកក្រោមអំណាចញើយ ធ្វើដូចអាវង ទៅមិនខុសឆ្គង ចាក់ពីមាគ៌ា ត្រូវតែត្រាច់ទៅ សំដៅទីនៅជាទឹងអង្ការ ទោះពៀព្រៃស្បាតនៅជ្រោះឬបន្លា ក្រពើឬខ្លា ត្រូវសម្រុកទៅ កុំមានវាចា កុំដឹងហេតុការ កុំគិតរាំងជ្រៅ ថាឈប់ត្រូវឈប់អើយ ថាទៅត្រូវទៅ កុំយល់សខ្មៅ មនុស្សដូចដេរិឆាន ដំនឹងឆ្ងាយចិត្តនើយ គេលាក់បាំងបិទ មិនអោយដឹងដាន ប្រពន្ធកូនចៅអើយ ម៉ែឪសន្តាន ស៊ើបសួរមិនបាន សុតខ្មាំងស្ទះកា នាងហើយអំណាចញើយ ដែលគេបានសាចជូនជនប្រជា អ្នកស្រែកម្មករអើយ ត្រេកអរជ្រះថ្លា លងទឹកនេត្រា ដោយអណ្ដើកចូលភ្លើង។ បាទ កាបនេះគឺកាបដកស្រង់ពីសិភៅមើលផែនដីខ្មែររបស់កវីជួនមេន គ្រិស្តសករាជ1980 សប្តាហ៍ថ្ងៃនេះមាននៅក្នុងកម្មវិធីសិក្សាភាសាខ្មែរថ្នាក់ទី11 មេរៀនទី5 ទំព័រ118 ស្មូតនិងរក្សាសិទ្ធិដោយវ៉ាបូនី បរិញ្ញាបត្រជាន់ខ្ពស់អក្សរសាស្ត្រខ្មែរ និងជាគ្រូបង្រៀនមុខវិជ្ជាភាសាខ្មែរនៃសាលារៀនគ្រូយើងខេត្តស្ទឹងត្រែង។